ពីធនទៅនោះវិញអូនណាពោះឡុងឆ្លលពោះធំមកមួយឡុងលឿនឆ្លលទៅនោះអំប្រៃអីដល់តែគេថាយកមកលេងតើណាថាយកមកទៅលេងតាមតែមុនយ៉ាត្រូវណាស់អញត្រូវហើយចិត្តស្លាអត់ឃើញនេះស្លាអត់ឃើញអត់ឃើញទៅអាណាយំអូនេះចាប់កូនដាក់ទៅទៀងទៅទៀងនេះតែគុនគុនហ្នឹងយកមកផ្លែអត់ត្រីវាយកូនទេណាគាត់នឹងផានទៅវាយមិនលេតពីដាក់ឈ្មោះនឹងដាក់ឈ្មោះអីអីអាទៀតមកដាក់ចំត្រីไปโกนก็ครับอย่าอย่าอย่าไปจับจับครับโอเคเดี๋ยวมันเอาไว้ช้ามั้ยទៀតទៀតអាប្រៃនៅក្នុងអត់ចាប់ពូនយុរត់សោះប្រៃลาเต้นครับอ
chỉ đâu sạch tươi trong vườn nó có for real, don't worry.
natin. Tapos na. Okay, dito muna tayo. Dito. Ah, mawala. Tapos muna. Oh, yeah.